ទរទស្សនិកជនជាទីគោរពប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានសម្រេចចិត្តផ្អាកប្រតិបត្តិការហោះហើរទាំងអស់របស់យន្តហោះ Boeing ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានសម្រេចចិត្តផ្អាកប្រតិបត្តិការហោះហើរទាំងអស់របស់យន្តហោះ សវត្ថិភាពរបស់ប្រជាជនអាមេរិកនិងប្រជាជននៃបណ្ដាប្រទេសដទៃលោកត្រាំបានលើកឡើងនៃឱកាសនោះថាសវត្ថិភាពប្រជាជនអាមេរិកនិងអ្នករាល់គ្នាគឺជាក្តីបារម្ភរបស់យើងដូច្នេះហើយរាល់យន្តហោះមែក 8និងមែក 9នឹងត្រូវបានផ្អាកប្រតិបត្តិការហោះហើរជាបន្តអាសន្នប៉ុន្តែទន្ទឹមគ្នាប្រធានាធិបតីអាមេរិករូបនេះក៏បានបង្ហាញក្តីសង្ឃឹមដែរថាក្រុមហ៊ុន អ្នកប្រទេសអេស៊ីយូពីកាលពីថ្ងៃអាទិត្យបានបដិជីវិតមនុស្សមួយរយហាសប្រាំពីរនាក់ហើយវាគឺជាលើកទី2ហើយបន្ទាប់ពីយន្តហោះប្រភេទនេះបានធ្លាក់នៅឥណ្ឌូនេស៊ីកាលពីខែតុលាឆ្នាំ2018សម្លាប់ជីវិតមនុស្សមួយរយប៉ែតសិបប្រាំបួននាក់ដោយឡែកមកទល់នឹងពេលនេះមានប្រទេសច្រើនជាងហាសិបក្នុងនោះមានទាំងកាណាដានិងសហរដ្ឋអាមេរិកបានផ្អាករាល់ប្រតិបត្តិការរបស់យន្តហោះប្រាំពីរយសាមសិបប្រាំពីរម៉ាក្សនៅក្នុងដែនអាកាសរបស